បាទនេះហើយបងប្អូនព្រះអង្គដែលក្រុមឈូសឆាយគេឈូសព្រៃហើយបាក់ដើមឈើរលំកិនបាក់កែបាក់ដៃគួរឲ្យសោកស្ដាយបងប្អូនមិនគួរណាមានរូបភាពបែបនេះបាទសួស្តីបងប្អូនអរគ្នាឥឡូវយើងមកដល់ក្លោងទ្វារចូលវត្តព្រៃមេត្តាធម្មជាតិហើយបងប្អូនដែលឈឺឆ្អាលឬក៏ខ្វល់ខ្វាយពីរឿងព្រៃឈើគួរតែអាសានាំគ្នាមកលេងតិចតួចមកអើតវត្តព្រៃមេត្តាធម្មជាតិកន្លែងដែលកញ្ញាមាសសុខសុភាគាត់មកដាំដើមឈើឥឡូវនេះបានត្រូវគេឈូសឆាយអស់ដីមួយចំនួនហើយឥឡូវនេះគឺក្រុមព្រះសង្ឃកំពុងតែរៀបចំដាំដើមឈើឡើងវិញសង្ឃឹមថាមានបងប្អូនទាំងអស់គ្នាចូលរួមជាច្រើនខ្វល់ខ្វាយហើយឥឡូវនេះអត់មានអីច្រើនទេមានតែទឹកផ្លែឈើតូចឈៀកមួយកេះហើយនឹងទឹកក្រូចមួយកេះយកទៅប្រគេនលោក